សមត្ថកិច្ចចម្រុះចោះឆាយឆេរហាងជីងឡុងរកឃើញលួចលួថ្នាំបុរាណចិននិងឧបករណ៍តេស្តកូវីដ-19ជាច្រើនដោយគ្មានច្បាប់អនុញ្ញាតកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ សមត្ថកិច្ចចម្រុះចោះឆាយឆេរហាងជីងឡុងរកឃើញលួចលួថ្នាំបុរាណចិននិងឧបករណ៍តេស្តកូវីដ-19ជាច្រើនដោយគ្មានច្បាប់អនុញ្ញាតសមត្ថកិច្ចចម្រុះចោះឆាយឆេរហាងជីងឡុងរកឃើញថ្នាំបុរាណចិននិងឧបករណ៍ធ្វើតេស្តកូវីដ-19ជាច្រើនដោយគ្មានច្បាប់អនុញ្ញាតត្រូវបានរឹបអូសការបង្ក្រាបនោះធ្វើឡើងនៅរាជធានីទី 6ខែវិច្ឆិកាឆ្នាំ 2021ស្ថិតភូមិកំពង់ស្វាយសង្កាត់កំពង់ស្វាយក្រុងសិរីសុផុនខេត្តបន្ទាយមានជ័យលោកឧត្តមសេនីយ៍ត្រីយឹមសំអល់ អនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រឆាំងផលិតផលក្លែងក្លាយបានប្រាប់ឲ្យដឹងថាការចុះបង្ក្រាបហាងជីងឡុងលួចលួថ្នាំបុរាណចិននិងឧបករណ៍តេស្តកូវីដ-19ជាច្រើនដោយគ្មានច្បាប់អនុញ្ញាតមានការចូលរួមពីលោកប៉ង់ច័ន្ទសុយុទ្ធិរាប្រហិរិយអាជ្ញារងអមស្លាដំបងខេត្តបន្ទាយមានជ័យរួមនឹងក្រុមគ្រូពេទ្យជំនាញផងដែរលោកឧត្តមសេនីយ៍ត្រីយឹមសំអល់បានឲ្យដឹងបន្តទៀតថាដើម្បីពង្រឹងផលិតផលក្លែងក្លាយក
ញ្ញាតដែលរៀបអូថ្នាំបរានចិននិងឧបករណ៍ធ្វើតេស្តកូវីដ -19 ជាច្រើនលោកឧត្តមសេនីយ៍ត្រីយឹមសំអល់បានឲ្យដឹងបន្តថាម្ចាស់ទីតាំងដែលមានឈ្មោះច័ន្ទកំលេងភេទប្រុសអាយុ36ឆ្នាំដែលយោងតាមកំណត់ហេតុត្រួតពិនិត្យជាក់ស្ដែងរបស់គណៈកម្មាធិការប្រឆាំងផលិតផលក្លែងក្លាយរកឃើញមានអសត់ឡៃហូយ៉ាងវែងយ៉ាងណាងចំនួន13កេសក្នុង1កេសស្មើ400ប្រអប់វីតាមីន C ចំនួន2កេសស្មើនឹង410ឧបករណ៍តេស្តកូវីដ -19 ចំនួន2កេសស្មើ600តេសឱសថនិងបរិក្ខារពេទ្យគ្មានច្បាប់អនុញ្ញាតលោកឧត្តមសេនីយ៍ត្រីយឹមសំអល់បានបន្តថាក្រោយពេលចូលពិនិត្យនិងរកឃើញអសត់និងបរិក្ខារពេទ្យទាំងនេះដោយពុំមានច្បាប់អនុញ្ញាតនិងប្រភពមិនច្បាស់លាស់ទើបព្រះរាជអាជ្ញានៃឯកការអមស្លាតដំបងខេត្តបានសម្រេចធ្វើការឃាត់វត្ថុតាងជាបណ្ដោះអាសន្នហើយតម្រូវឲ្យម្ចាស់ទីតាំងជាអ្នកមើលថែខ្លួនឯងនិងតម្រូវឲ្យម្ចាស់ចូលទៅបំភ្លឺលើករណីនេះផងដែរកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ទ្វេដង Mukuna ជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដងបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាជាស្លាកសញ្ញានៃទំនុកចិត្ត